Thank you.
ញម៉ាងកូនឃើញម៉ាង3,857 ចា3,857តើចម្លើយមកខែយើងត្រឹមត្រូវទេចាเมื่อตาเล็กมุมตรงนั้นเนี่ย
ើងដាក់ឧទាហរណ៍ថាអ្នកគ្រូចែកនិមិត្តមួយឲ្យបងមួយណាអ្នកគ្រូហៅអ្នកមួយបងម្នាក់ហ្នឹងត្រូវលើកចូលដែរណាចាអ្នកគ្រូហៅតាមលេខដែលអ្នកគ្រូចែកឲ្យអញ្ចឹងបងដែលកាន់បានហ្នឹងបើសិនជាឮថាអ្នកគ្រូហៅចំលេខម្ល៉េះបងដែលកាន់បានលេខទាំងហ្នឹងត្រូវលើកចូលតាមបានទេBang lại 7 ngập thừa lá. Các bạn đang ăn bằng lại 7